ជុលមួយពូទីនជុលមួយស៊ីជីនពីងជុលមួយត្រាំជុលមួយគឹមចុងអូនអ្នកចកាដូមានដឹងអត់ថាមានកាហ្វេលាក់ខ្លួនមួយនៅម្ដុំហ្នឹងទីនេះកាហ្វេថ្មមានទាំងភេសជ្ជៈមានទាំងរបស់ញ៉ាំឥឡូវមើលបរិយាកាសខាងក្នុងឲ្យបងជឿថាតំណងអានេះគេធ្វើតុអង្គុយលើដាក់ដើមថ្នោតអូមានរបស់ពិសេសខ្លះផ្សេងទៀតអានេះបែបតុ camping អូដាក់ខុសខុសខុសលើករបស់គេហ្មងអានេះបើដាក់តុចឹងដាក់តុនឹង3មិនសមទេដកចេញហើយនៅខាងនោះមានរឹងមានអីទៀតអង្គុយខាងក្នុងនោះអាចលេងអុកលេងអីបានសថ្មតាហើយមានដបូលហើយនេះមានថ្នោតដ៏ធ្លាយទៀតនេះតុកឈើតុកឈើអង្គុយបែបនេះមកនេះនេះអានេះបានបរិយាកាសខ្ញុំចូលចិត្តជាងគេមានតុ camping ឃើញទេពី3ហ្នឹងគឺចង់ដូចគ្នាទាំងអស់ហ្មងហើយអានេះសាំងសីចាស់ចាស់ដែលគាត់យកមក decor អត់មានលេបថ្នាំទេតែគូសពណ៌គូអីហ្មងខាងមុខគេលេបថ្នាំតែខាងនេះគូសពណ៌គូអីយកហ្មងអានេះតុក្រុមដើមស្វាយវិញអានេះអី camping ទៀតហើយនេះធ្វើជាលក្ខណៈថ្មថ្មចេះអញអង្គុយលេងចាក់ចាក់បានចង់អង្គុយក្រុមដើមស្វាយក៏មានអង្គុយក្រុមឆាតក៏មានអង្គុយក្រុមដបូលនោះក៏មានបរិយាកាសគឺប្លែកគ្រប់កន្លែងអាចថតរូបបាននៅខ្ញុំចាប់អារម្មណ៍គេគេលែងលក់បានណាលក់មកតូចតូចថតមែនអេមើលមកខាងមុខថតខាងមុខអូស្កាត់ 3M ស្កាត់ 3M បានណាក្នុងឡានគាត់ចេះជិះហងមកជុលមួយពូទីនជុលមួយស៊ីជីនពីងជុលមួយត្រាំជុលមួយគឹមចុងអូនអ្នកចកាដូមានដឹងអត់ថាមានកាហ្វេលាក់ខ្លួនមួយនៅម្ដុំហ្នឹងព្រោះនេះឈ្មោះកាហ្វេថ្មអញ្ចឹងតុករបស់គេនៅខាងក្នុងនេះប្រកបថ្មទាំងអស់តែមានកន្លែងនេះនេះសិតតែរឹងចង់ដេញក្នុងកាហ្វេក៏បានដែរកន្លែងថតរូបមានមកគួសមនៅកន្លែងនេះអានេះអុកស្គាល់អុកហ៎ចង់លេងអុកឲ្យលេងបានមានពីរក្តារដែរបាទអូនេះអានេះក្បាលគោហ៎ក្បាលគោក្បាលអានោះស្អីហ៎ចឹងអាណាគោអត់មានគោហ៎អឺណែដងគេលេងអុកអត់ដឹងហ៊ានគោ មិនអីល្មមអង្គុយឡើងថ្ងៃថ្ងៃទៅអីកាហ្វេឆ្ងាញ់ទៀតហើយខ្ញុំបើកឲ្យមើលមើលកាហ្វេខ្ញុំឃើញគេមាន logo គេទេទេមិនបាច់បើកទេនេះនេះមានរូបដើមត្នោតហើយដល់ពេលនេះអឺរូបទង់ជាតិរូបទង់ជាតិហើយកាហ្វេថ្មចាំខ្ញុំដាក់ផែនទីឲ្យនៅក្នុង comment។ តាមពិតខ្ញុំរកកាហ្វេផឹកឯងហើយមករៀងផឹកព្រលឹមអញ្ចឹងអត់ធ្វើមានមនុស្សទេតែដល់ឃើញកន្លែងគេរៀងតំណងអញ្ចឹងចេះតែញ័រដៃចង់ថតហើយកុំតន់អូសរំលងទៅណាមើលបរិយាកាសនៅកន្លែងគេតិចសិនទៅ បងផឹកកាហ្វេទុនទឹងចាំផ្លូវស្ងួនផ្សាភ្នែកចាំអូនបេះដូងប្រែក្តៅកាហ្វេមាត់ផ្លូវបាត់ពឺទៅហើយ។